លោក Douglas Lightford ដែលមានសញ្ជាតិថៃនិងអង់គ្លេសត្រូវបានចោទប្រកាន់ពីបទធ្វើជាបណ្តាញអស់រយៈពេល រីកាពីរាជធានីភ្នំពេញខ្ញុំហាណូយ VOA